ចាំI'm gonna go to the hospital.
ជាបតិយាបានដំណើរជាអ្នកដែលត្រូវបានតាមដានដោយគណៈកម្មការរបស់ក្រសួងការបរទេសរបស់ប្រទេសជាតិនិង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 ប្រទេសជា